បាទទស្សនិកជនយើងបន្តនៅព័ត៌មានថ្មីមួយទៀតគឺសមត្ថកិច្ចនៅក្នុងខណ្ឌសែនសុខបានឃាត់ខ្លួនជនសង្ស័យចំនួន9នាក់និងចាប់បាននៅថ្នាក់ញៀនចំនួន14កញ្ចប់ កម្លាំងនគរបាលខណ្ឌនិងពកក្រាំងខ្នងបានចោះបង្ក្រាបជនបាទគឺសង្ស័យចំនួន9នាក់និងចាប់យកបាននៅថ្នាក់ញៀនចំនួន14កញ្ចប់ជាបន្តបន្ទាប់ករណីចោះបង្ក្រាបនេះគឺនៅចំណុចតាមផ្លូវបេតុងក្នុងភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខឃាត់ខ្លួនបានជនសង្ស័យចំនួន4នាក់ទី1ឈ្មោះបាទគឺអូចសំអូនភេទប្រុសអាយុ23-9ឆ្នាំជនជាតិខ្មែរមុខរបរកម្មករសំណងស្នាក់នៅក្នុងភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ
សង្កាត់ក្រាំងខ្នងខណ្ឌសែនសុខទី3ឈ្មោះបាគឺកកានកនភេទប្រុសអាយុ27ឆ្នាំជនជាតិខ្មែរមុខរបរកម្មករសំណង់ទី4ឈ្មោះកានកុកភេទប្រុសអាយុ28ឆ្នាំជនជាតិខ្មែរមុខរបរកម្មកររោងចក្រស្នាក់នៅក្នុងភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខបាគឺពិនិត្យទឹកនោមលុះមកដល់វេលាម៉ោង 14:00 នាទីខត់ខ្លួនបានជនសង្ស័យចំនួន3នាក់ទៀតដែលទី1គឺឈ្មោះកៅឧត្តមភេទប្រុសអាយុ18ឆ្នាំជនជាតិខ្មែរមុខរបរកម្មករស្នាក់នៅក្នុងបាគឺភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខទី2ឈ្មោះសឿនសំបុកភេទប្រុសអាយុ18ឆ្នាំជនជាតិខ្មែរមុខរបរកម្មកររោងចក្រស្នាក់នៅក្នុងភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខទី3ឈ្មោះយ៉ាការ៉ាភេទប្រុសអាយុ26ឆ្នាំជនជាតិខ្មែរមុខរបរនៅផ្ទះស្នាក់នៅក្នុងភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខពិនិត្យបាគឺពិនិត្យទឹកនោមសមត្ថកិច្ចបានខត់ខ្លួនជនសង្ស័យ2នាក់បន្ថែមទៀតករណីជួញដូរដោយខុសច្បាប់នៅសាធារណៈនៅចំណុចផ្ទះជួលផ្លូវបេតុងភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខចំនួនបាគឺសង្ស័យជនសង្ស័យ2នាក់គឺទី1ឈ្មោះធឿនប្រុសណាងភេទប្រុសអាយុ22ឆ្នាំជនជាតិខ្មែរបាគឺមុខរបរបាគឺគ្មានស្នាក់នៅក្នុងភូមិព្រៃខ្លាសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខទី2ឈ្មោះសឿនគង់សម្បត្តិភេទប្រុសអាយុ18ឆ្នាំជនជាតិខ្មែរមុខរបរគ្មានស្នាក់នៅក្នុងភូមិព្រៃខ្លាបាគឺសង្កាត់ក្រាំងខ្នងខណ្ឌសែនសុខបាគឺចាប់បាននៅ Instagram 12កញ្ចប់បាគឺកូនថងតូចសមត្ថកិច្ចបាគឺពេលបច្ចុប្បន្នគឺជនសង្ស័យបាគឺកំពុងឃាត់ខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌសែនសុខដើម្បីអនុវត្តបន្តទៅតាមនីតិវិធី